វាកុំបងប្អូនទស្សនិកជនដែលចូលមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះមុំសៀនឹងបង្ហាញបងប្អូនពីវិធីធ្វើឲ្យស្រាប់ច្រមុះតូចជាងមុននិងលើកខ្ទង់ច្រមុះឲ្យខ្ពស់ឡើងដោយប្រើវិធីម៉ាស្សាច្រមុះសូមលាងដៃឲ្យបានស្អាតមុនពេលម៉ាស្សាច្រមុះវិធីនេះអាចធ្វើបានទាំងបុរសនិងនារីដើម្បីធ្វើឲ្យច្រមុះតូចស្អាតជាងមុនបងប្អូនត្រូវអនុវត្តទាំង5ជំហាននេះជំហានទី1ដាក់ម្រាមដៃចូលទៅក្នុងច្រមុះរបស់បងប្អូនសង្កត់ថ្នមៗដោយទាញខ្ទង់ច្រមុះចុះក្រោមការធ្វើបែបនេះនឹងជួយកែតម្រូវខ្ទង់ច្រមុះសង្កត់រយៈពេល30វិនាទីជំហានទី2ច្របាច់ខ្ទង់ច្រមុះរបស់បងប្អូនពីលើហើយរំកិលវាឡើងលើចុះក្រោមរយៈពេល5ទៅ10វិនាទីធ្វើដូចគ្នានៅត្រង់កណ្ដាលច្រមុះនិងចុងច្រមុះជំហានទី3ប្រើម្រាមដៃរបស់បងប្អូនម៉ាស្សាខ្ទង់ច្រមុះចុះក្រោមរយៈពេល30វិនាទីធ្វើបែបនេះ2ដងជំហានទី4ប្រើម្រាមដៃចង្អុលចុចផ្នែកចំហៀងនៃច្រមុះទាំងសងខាងរបស់បងប្អូនថ្នមរាប់ឲ្យបាន5ធ្វើបែបនេះឲ្យបាន4ដងជំហានទី5ប្រើម្រាមដៃរបស់បងប្អូនដើម្បីទាញខ្ទង់ច្រមុះឡើងលើហើយប្រើម្រាមដៃម្ខាងទៀតដើម្បីច្របាច់នៅកណ្ដាលច្រមុះនិងចុងច្រមុះហើយទាញចុះក្រោមសង្កត់រយៈពេល30វិនាទីវិធីម៉ាស្សាទាំងអស់នេះនឹងជួយលើកខ្ទង់ច្រមុះឡើងនិងជួយឲ្យស្លាបច្រមុះតូចជាងមុនសូមធ្វើការម៉ាស្សាច្រមុះនេះឲ្យបានរាល់ថ្ងៃរយៈពេល1ខែដើម្បីទទួលបានលទ្ធផលសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ